ប្រយ័ត្នខាត់បងទាំងលុយកាក់ហើយថែមទាំងខាត់បងពេលវេលាថែមទៀតផងពុកម៉ែបងប្អូនមួយរយៈពេលនេះគឺថាមានជនខិលខូចមួយចំនួនគាត់បានធ្វើការបន្លំខ្លួនថាគាត់គឺជាបុគ្គលិកខាងដ្រូនកសិកម្មខ្មែរ PLC ហើយបានធ្វើការ chat ទៅអតិថិជនដើម្បីធ្វើការប្រាប់ផ្ដល់នៅព័ត៌មានមួយចំនួនករណីខ្លះគឺថាឈានរហូតទៅដល់ការកក់លុយថែមទៀតផងអញ្ចឹងដោយសារតែពុកម៉ែបងប្អូនមួយចំនួនគឺគាត់មានចម្ងល់គាត់ដូចគាត់ចង់ដឹងតទៅទៅនឹងដ្រូនកសិកម្មមិនថាតម្លៃឬមួយក៏ការប្រើប្រាស់ដ្រូនឬមួយក៏ប្រភេទដ្រូនផ្សេងផ្សេងៗគឺគាត់បាន comment សួរនៅក្នុងវីដេអូខាងដ្រូនកសិកម្មខ្មែរ PLC ហើយជនខិលខូចគឺបានធ្វើការបន្លំខ្លួន chat ទៅអតិថិជនថាខ្លួនគឺជាបុគ្គលិកក្រុមការងារមកពីខាងដ្រូនកសិកម្មខ្មែរ PLC ហើយទាំងតែការពិតគឺមិនមែននោះទេជៀសវាងការខាត់បងប្រាក់កាក់ក៏ដូចជាពុកម៉ែបងប្អូនត្រូវខាត់បងពេលវេលាសូមពុកម៉ែបងប្អូនប្រុងប្រយ័ត្នឲ្យបានខ្ពស់មុននឹងធ្វើការកក់ប្រាក់ឬមួយក៏ទិញដ្រូនដែលតាមរយៈជនខិលខូចបានបន្លំខ្លួនសូមពុកម៉ែបងប្អូនត្រូវប្រកាសឲ្យច្បាស់លាស់ក៏ដូចជាឆែកនៅព័ត៌មានមួយចំនួនហើយបើសិនជាចង់ជាក់ច្បាស់ពុកម៉ែបងប្អូនសូម chat ចូលមកក្នុង page ដ្រូនកសិកម្មខ្មែរ PLC ផ្ទាល់តែម្ដងដើម្បីឲ្យក្រុមការងារយើងតំណែងតំណងទៅសម្រាប់ក្នុងការផ្ដល់ព័ត៌មានមួយចំនួនវិញឬមួយក៏ពុកម៉ែបងប្អូនអាចធ្វើការតំណែងតំណងតាមរយៈលេខទូរស័ព្ទឬមួយក៏ប្រព័ន្ធ Telegram គឺ081 400 006ដែលយើងមានតែមួយប្រព័ន្ធនេះឯងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានចម្ងល់ឬមួយក៏មានព័ត៌មានផ្សេងៗចេះចង់សាកសួរអាចតំណែងតំណងមកកាន់លេខទូរស័ព្ទឬមួយក៏ page របស់ខាងត្រង់កកម្មខ្មែរ PLC បានអរគុណពុកម៉ែបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយ។